អត់សមត្ថភាពការងារមេខ្លះនិយាយខុសប្រយ័ត្នមែនតើអញ្ចឹងបានគេសម្ដីជាឯកលេខជាតោគេធ្វើការអប់រំបុគ្គលិកទាំងអស់ឲ្យចេះស្រឡាញ់រាប់អានគ្នាជាកល្យាណមិត្តចេះជួយទុកធុរៈគ្នាទៅវិញទៅមកធ្វើឲ្យមនុស្សដែលនៅក្នុងចង្កោមការងារហ្នឹងសប្បាយចិត្តគិតថានៅទីនេះទទួលបាននៅសេចក្តីសុខសាន្តស្កើងស្កានជីវិតមិនបាច់គិតទៅណាដូច្នេះគាត់លែងឆ្លេះឆ្លានេះគាត់សប្បាយចិត្តចឹងតែបើគាត់នៅគាត់អត់ឃើញតម្លៃនៃជីវិតគាត់អត់មានសុវត្ថិភាពនៅក្នុងការងារអាអត់សុវត្ថិភាពការងារមេខ្លះនិយាយខុសប្រយ័ត្នមែនតើអញ្ចឹងបានគេសម្ដីជាឯកលេខជាតោមានពេលខ្លះអីអ្ហាបើនៅតែខុសចឹងទៀតអញប្រហែលជាឈប់ជួលហើយអើយគាត់ថាប៉ុណ្ណឹងវាមិនទិញតែឈប់ជួលឈប់ជួលឈប់ជួលវាមិនទិញអាហ្នឹងវាស៊ីភ្លាមវាស៊ីអាហ្នឹងឈប់ជួលឈប់ជួលឈប់ជួលជ្រុលឈប់ជួលដដែលធ្វើអាមួយនេះខូចមកអឺធ្វើអានេះខូចមកអាលាយមកគុណភាពអីចឹងដូចថាបើយើងផលិតសៀងផលិតទឹកត្រីថែមអំបិលឲ្យប្រៃលុយអូងាប់មកដល់អាជ្រុលងាប់ដដែលនេះហ៎ឲ្យអ្នកស៊ីនឹងងាប់ទៅជាមួយអញមកដល់មែនចឹងយើងធ្វើឲ្យខូចចិត្តតែនឹង